នេះគឺជាសកម្មភាពនៅខេត្តកំពតនាពេលព្រឹកចឹងពេលព្រឹកឡើងគឺយើងងើបពីគេងមករៀបចំខ្លួនឲ្យបោះស្បាមួយទឹកមួយអីហើយយើងក៏ check out ចឹងណាបងប្អូន check out ដើម្បីចេញទៅញ៉ាំអាហារពេលព្រឹកក៏ដូចជាទៅថតរូបនិងដើរកម្សាន្តតិចតួចហើយយើងធ្វើការត្រឡប់មកទីក្រុងភ្នំពេញវិញតែម្ដងអញ្ចឹងមុនពេលចេញពីសណ្ឋាគារគឺថាបោះស្បា and on ហើយគេឃើញដើមក្រូចស្មាក់អញ្ចឹងទៅក៏ថតពីបេប៉ុសយើងទៅកុំឲ្យថាមកគេងហើយអត់បានថតនៅសណ្ឋាគារអញ្ចឹងបន្ទាប់ពី check out ចេញពីសណ្ឋាគារហើយយើងក៏ធ្វើដំណើរមកខាងក្រៅញ៉ាំអីហើយក៏ឃើញនំខ្មែរល្អៗមែនតើបងប្អូនហើយតម្លៃក៏ធូរថ្លៃដែរហើយរសជាតិឆ្ងាញ់10លើ10តែម្ដងបងប្អូនហើយយើងក៏ទិញហ្នឹងទៅថាទុកញ៉ាំជាមួយនឹងកាហ្វេប៉ុន្តែមិនទាន់បានញ៉ាំមួយកាហ្វេដោយសារតែឆ្ងាញ់ពេកក៏យើងញ៉ាំនៅលើឡានអស់3 4ហើយក៏បន្តដំណើរមកថតរូបជាមួយនឹងសេះសមុទ្រអញ្ចឹងណាបងប្អូនសេះសមុទ្រនេះគឺគេដាក់យូរហើយរូបសំណាកហ្នឹងតែខ្ញុំឡើងប្រហែលឆ្នាំអីទឹមតែបាននាំកូនមកថតដោយសារតែជាទូទៅមនុស្សច្រើនពេកអញ្ចឹងហើយក៏ខ្ជិលចាំថតអញ្ចឹងណាដោយសារតែយើងកូនទូចដល់ពេលឥឡូវនេះងើបពីព្រលឹមមកក៏យើងបានថតបានសម្រេចហើយក្មេងៗគេប្រហោះខ្លាយប្រហោះអីនៅឡើយហ្នឹងទៅទំនងមែនតែនហើយបន្តមកទៀតយើងត្រឡប់មកចូលកាហ្វេ Starbucks អញ្ចឹងណាបងប្អូនដើម្បីទិញកាហ្វេមកញ៉ាំជាមួយនឹងឆាខ្វៃហើយសម្រាប់បោះស្បាគេដើរនៅលើផ្លូវថ្មើរជើងដើម្បីម៉ាស្សាជើងជាមួយរឌីព្រោះឥឡូវឡើងហ្នឹងគឺគេធ្វើថ្មីហើយបងប្អូនយើងភាគច្រើនគាត់តែដើរដើម្បីម៉ាស្សាបាតជើងអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនទៅលេងកពតអីកុំភ្លេចដើរនៅលើផ្លូវម៉ាស្សាបាតជើងអញ្ចឹងហើយខ្ញុំអង្គុយនៅក្នុងឡានញ៉ាំឆាខ្វៃជាមួយនឹងកាហ្វេយ៉ាងមានក្តីសុខដោយសារតែក្តៅពេកខ្ញុំអត់ចុះទៅទេបងប្អូនហ្នឹងហើយអញ្ចឹងអង្គុយចាំកូនអញ្ចឹងទៅមកសន្ទុះមកយើងក៏បន្តដំណើរមកលេងនៅរមណីយដ្ឋានដូងទេបងប្អូនហើយមានគេលក់អីច្រើនមែនតើជាមួយនឹងផ្លែឈើធម្មជាតិអ្នកភូមិអីចឹងណាបងប្អូនហើយបោះស្មាក៏ជាមួយដេឌីលេងទឹកសមុទ្រអីចឹងទៅហើយខ្ញុំអត់បានលេងទេដោយសារតែក្តៅផងអីផងចឹងទៅហើយនាងខ្ញុំអត់សូវស្រួលខ្លួនក៏អង្គុយញ៉ាំកាហ្វេញ៉ាំអីនៅមាត់ឆ្នេរគេនឹងអញ្ចឹងណាបងប្អូនដើម្បីឲ្យបោះស្មាលេងឲ្យសប្បាយចិត្តពីព្រោះទៅតែ birthday គេហើយចឹងហើយបើអត់នាំមកដើរលេងកុំឲ្យថាម៉ាមីហ្នឹងអត់ល្អអញ្ចឹងហើយម៉ាមីក៏នាំបោះស្មាមកលេងកពតអញ្ចឹងទៅហើយ birthday យើងក៏បានធ្វើហើយដែរប៉ុន្តែអត់បាននាំដើរលេងអញ្ចឹងហើយក៏ឆ្លៀតនាំដើរលេងអញ្ចឹងណាបងប្អូនហ្នឹងហើយនៅដងទេឥឡូវគឺគេមានអកន្លែងលេងច្រើនមែនតែនហ្មងណាហើយស្អាតមែនតើនិយាយទៅពេលមកលើកនេះក៏ភ្ញាក់ផ្អើលដែរតាមមាត់ឆ្នេរគេក៏ស្អាតការរៀបចំហេដ្ឋារចនាសម្ព័ន្ធគេអីអូយស្អាតខ្លាំងអត់មានសម្រាមអីនៅមាត់ឆ្នេរបងប្អូនឡើងស្រស់ស្អាតតែម្ដងសម្បីបន្ទប់ទឹកគេក៏ស្អាតហើយថែមទាំងមានកង្ហារដាក់ឲ្យយើងនៅកន្លែងបន្ទប់ទឹកទៀតណាបងប្អូនហើយមានកន្លែងមួយទឹកមួយអីពេលដែលយើងលេងទឹកហើយនេះគឺជានំដែលបងប្អូនយើងនៅឯកពតលក់ផ្លែឈើផ្លែអីចឹងគឺអូយស្រស់ស្រស់ល្អល្អណាបងប្អូនហើយខ្ញុំក៏ទិញបានគ្រប់មុខតែម្ដង